នេះគឺជាសាខាសាលាគ្រូយោបល់ដើម្បីប្រមែប្រមូលធាតុចូលហើយដាក់ចូលទៅក្នុងកម្មវិធីយើងកំណត់ជាអតិភិបសម្រាប់ធ្វើការសពតនៅក្នុងខែ3ដែលអាយដាមបៈយុរមត្រីអពន្ធនិរតលោកនឹងជឿជាអធិបតីគម្រោងនេះគឺយើងសហការជាមួយនឹង3ក្រសួងស្ថាប័នក្នុងនោះមានក្រសួងសេដ្ឋកិច្ចរាជវត្ថុក្រសួងកិច្ចការនារីនិងក្រសួងសង្គមកិច្ចជាមួយនឹងក្រុមប្រឹក្សាសកម្មភាពជនពិការរបស់យើងតាមខ្ញុំដឹងគឺថាវិការដែលនឹងគ្រោងចាយនៅក្នុងការអនុវត្តគម្រោងអាសេះនេះគឺមានចំនួន2លានកន្លះដុល្លារសហរដ្ឋអាមេរិកដែលយើងនឹងក្រោបគ្រប់ដណ្ដប់ទៅលើរយៈពេល3ឆ្នាំអញ្ចឹងគម្រោងនេះគឺនឹងចាប់ផ្ដើមក្នុងឆ្នាំ2019 2020និង2021ហើយបន្តទៅទៀតគឺជាការជជែកគ្នារវាងរាជរដ្ឋាភិបាលកម្ពុជារបស់យើងជាមួយនឹងក្រុមកម្មវិធីអាសេះដែលគ្រប់គ្រងដោយក្រសួងការបរទេសនិងពាណិជ្ជកម្មរបស់ប្រទេសអ៊ុបសុំជម្រាបថាកម្មវិធីនេះវាមានសារៈសំខាន់ណាស់ដោយសារតែទី1គឺគេនឹងយកអតិភិបនៃផែនការយុទ្ធសាស្ត្រជាតិស្តីពីវិការភាពយើងឆ្នាំ2019 2023ហ្នឹងយកទៅដាក់ចូលទៅក្នុងកម្មវិធីកំណត់អតិភិបរបស់កម្មវិធីអាសេះបានសេចក្តីថាអ្វីដែលមានចែងនៅក្នុងផែនការយុទ្ធសាស្ត្រជាតិស្តីពីវិការភាពរបស់យើងហ្នឹងនឹងត្រូវបានអនុវត្តតាមរយៈកម្មវិធីអាសេះដោយសារតែរាជរដ្ឋាភិបាលរបស់យើងក៏នឹងធ្វើការផ្ដល់នឹងការបដិភាកថវិកាមួយចំណែកហើយរាជរដ្ឋាភិបាលអូស្ត្រាលីនឹងផ្ដល់ថវិកាមួយចំណែកចូលគ្នាក្នុងការសម្រេចបាននៃការអនុវត្តផែនការយុទ្ធសាស្ត្រជាតិស្តីពីវិការភាព 2019-2023 អញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតថាគម្រោងអាសេះនេះគឺវាផ្ដោតទៅលើការជួយរដ្ឋាភិបាលក្នុងការអនុវត្តផែនការយុទ្ធសាស្ត្រស្តីពីវិការភាព 2019-2023 ក៏ដូចជាការអនុវត្តនៅអនុសញ្ញាស្តីពីសិទ្ធិជនមានពិការភាពនិងការអនុវត្តច្បាប់របស់យើងនៅពាក់ព័ន្ធទៅនឹងវិស័យពិការភាពបាទគាត់ជួយមកដល់រដ្ឋាភិបាលយើងហ្នឹងគឺជួយអញ្ចេះទី1គាត់នឹងជួយដល់ដៃគូដែលនឹងអនុវត្តកម្មវិធីហ្នឹងឲ្យទៅសេនៅផែនការកំណត់ជាក់លាក់តាមរយៈការកំណត់នៅសុចនាករហើយគាត់នឹងជួយធ្វើការបញ្ចុះបញ្ចូលជាមួយនឹងក្រសួងសេដ្ឋកិច្ចអរញ្ញវត្ថុនៃកម្ពុជារបស់យើងដើម្បីត្រៀមបម្រុងនៅកញ្ចប់ថវិកាបន្ថែមទៀតដល់វិស័យពិការភាពអញ្ចឹងដោយខ្ញុំបានលើកឡើងនៅក្នុងសន្និសីទថាបើព្រឹកមិញអញ្ចឹងយើងសង្ឃឹមថានៅពេលដែលយើងអនុវត្តគម្រោងនេះទៅរាជរដ្ឋាភិបាលរបស់យើងតាមរយៈក្រសួងសេដ្ឋកិច្ចរញ្ញវត្ថុនឹងចាប់ផ្ដើមពង្រីកនៅកញ្ចប់ថវិកាបន្ថែមទៀតទៅដល់វិស័យពិការភាពនៅកម្ពុជារបស់យើងពីព្រោះថាកន្លងមករដ្ឋាភិបាលបានធ្វើការវិនិយោគទៅលើវិស័យពិការភាពប៉ុន្តែដោយសារតែសេដ្ឋកិច្ចរបស់យើងមានកំណត់អញ្ចឹងការបញ្ចេញថវិកាទៅលើវិស័យពិការភាពហ្នឹងក៏ទៅតាមនឹងដែរប៉ុន្តែឥឡូវដោយសារយើងយល់ឃើញថាយើងចែកចេញជា3អញ្ចឹងពីមុននៅពេលដែលប្រទេសយើងនៅអត់ទាន់មានការអភិវឌ្ឍយើងត្រូវពឹងផ្អែកទៅលើម្ចាស់ជំនួយប៉ុន្តែឥឡូវនេះប្រទេសយើងបានកិច្ចផុតពីប្រទេសដែលក្រីក្រហើយវាចូលទៅដល់ប្រទេសដែលកំពុងតែអភិវឌ្ឍហើយអញ្ចឹងយើងជំនួយដែលយើងត្រូវការពីម្ចាស់ជំនួយហ្នឹងក៏ត្រូវបានចាប់ផ្ដើមកាត់បន្ថយដែរអញ្ចឹងអ្វីដែលយើងនឹងត្រូវធ្វើបន្ទាប់គឺយើងកំពុងតែធ្វើឲ្យប្រទេសយើងឈានទៅដល់ប្រទេសដែលមានការអភិវឌ្ឍអញ្ចឹងយើងនឹងត្រូវចាប់ផ្ដើមរៀបរដ្ឋាភិបាលនឹងត្រូវចាប់ផ្ដើមគិតគូរអំពីការប្រើប្រាស់កញ្ចប់ថវិការបស់ខ្លួនឯងទៅលើការអនុវត្តគម្រោងនីមួយនីមួយក្នុងវិស័យនីមួយនីមួយអញ្ចឹងបានគម្រោងនេះគេថាគេនឹងមិនផ្ដល់លុយឲ្យមករដ្ឋាភិបាលយើងនេះ2លានកន្លះនេះមិនមែនផ្ដល់រដ្ឋាភិបាលទេផ្ដល់ទៅដល់អង្គការដៃគូប៉ុន្តែអ្វីដែលជួយរដ្ឋាភិបាលគឺជួយឲ្យយើងចេះរៀបចំគម្រោងឲ្យបានច្បាស់លាស់ដាក់កញ្ចប់ថវិកាស្នើសុំទៅក្រសួងសេដ្ឋកិច្ចរញ្ញវត្ថុហើយធ្វើការឲ្យបានស្អិតល្មួតជាមួយសេដ្ឋកិច្ចរញ្ញវត្ថុដើម្បីតម្លាក់កញ្ចប់ថវិកាគម្រោងនេះល្អត្រង់ថាពីមុននៅពេលដែលអូស្ត្រាលីគាត់ចង់តម្លាក់ថវិកាទៅដល់អង្គការដៃគូអភិវឌ្ឍន៍ផ្នែក NGO ទូទៅអីចឹងគាត់
អនុវត្តគាត់អនុម័តដោយខ្លួនគាត់ប៉ុន្តែលើកនេះគឺគេមានការពិភាក្សាគ្នាបង្កើតនៅគណៈកម្មការឲ្យខាងតំណាងរដ្ឋាភិបាលរបស់យើងនឹងចូលទៅធ្វើជាសមាជិកគណៈកម្មការរបស់គេដើម្បីអនុម័តទៅលើកិច្ចប្រតិបត្តិការដែលគេនឹងគ្រោងនឹងផ្ដល់ជូនទៅអង្គការនីមួយៗហ្នឹងបាទបាទជាទូទៅគឺយើងមានក្រៃតេរីគម្រោងនេះគឺគេមានក្រៃតេរីមានបានសេចក្តីថាមានលក្ខណៈវិនិច្ឆ័យនានាដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនដែលគាត់យកគម្រោងនេះទៅអនុវត្តទទួលបាននៅការផ្ដល់អត្ថប្រយោជន៍សម្រាប់បងប្អូនដែលមានពិការភាពខ្ញុំសង្ឃឹមថាថវិកាចំនួន2លានកន្លះនេះនឹងបានផ្ដល់ជាអត្ថប្រយោជន៍ច្រើនដល់បងប្អូនដែលមានពិការភាពរបស់យើងព្រោះយើងអត់ចង់ឃើញថាការចំណាយថវិកាច្រើនហើយដល់ពេលចប់គម្រោងទៅបងប្អូនជនពិការរបស់យើងអត់មានទទួលបានអីសោះក្រៅពីការធ្វើរបាយការណ៍ល្អល្អអញ្ចឹងយើងចង់ឃើញការអនុវត្តគម្រោងនេះថវិកាចាយអស់ហើយប៉ុន្តែសរុបលទ្ធផលបងប្អូនមានពិការភាពយើងមានអត្ថប្រយោជន៍ច្រើនបាទអ្វីដែលក្នុងនាមយើងជាអ្នកសម្របសម្រួលកិច្ចការងារពិការភាពនោះយើងចង់ឃើញចេះយើងចង់ឃើញថាថវិកាដែលគាត់គ្រោងចំណាយហ្នឹងវាមានប្រសិទ្ធភាពហើយមានតម្លាភាពទៅដល់បងប្អូនដែលមានពិការភាពព្រោះកន្លងមកយើងឃើញថាថវិកាជំនួយមួយចំនួនគឺចាយទៅនៅពេលដែលចប់គម្រោងទៅវាដូចហាក់បីដូចជាចាយទៅវាទៅអស់ទៅតាមលុយហ្នឹងតែលទ្ធផលដែលទទួលបានហ្នឹងវាមិនឃើញយើងមិនមែនថាមិនឃើញលទ្ធផលហ្នឹងទេប៉ុន្តែគាត់ថាយើងចង់ឃើញឲ្យមានលទ្ធផលនេះជាដុំកពួនល្អជាងការគ្រាន់តែសរសេររបាយការណ៍ឬចម្រើនឲ្យដាក់ផ្ញើជូនត្រឡប់ទៅម្ចាស់លុយវិញបាទអូតសំខាន់បំផុតលើការផ្ដល់ធ្វើឲ្យមានភាពប្រសើរឡើងនៃកម្រិតជីវភាពរបស់បងប្អូនដែលមានពិការភាពការបដិបត្តិជាជីវៈហើយនឹងការរកការងារធ្វើបានកាន់តែច្រើនរបស់បងប្អូនមានពិការភាពនៅកម្ពុជារបស់យើងនៅទីដៅប្រមូលធាតចូលពីអ្នកពាក់ព័ន្ធទាំងអស់ដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ជនមានពិការភាពជាពិសេសលទ្ធភាពទទួលបាននៃការស្ដារលទ្ធភាពពលកម្មកាយសម្បទានិងឱកាសរកប្រាក់ចំណូលសមរម្យដើម្បីជនមានពិការភាពនៅកម្ពុជាច្បាស់ណាស់ថាជនដែលមានពិការភាពនិងស្ត្រីរងគ្រោះដោយ GBV នឹងទទួលបានអត្ថប្រយោជន៍ពីកម្មវិធីអេសេសដើម្បីទទួលបាននូវសេវាប្រកបដោយនិរន្តរភាពគុណភាពទាំងនៅថ្នាក់ជាតិនិងនៅថ្នាក់ក្រោមជាតិក្នុងន័យនេះខ្ញុំសូមចាត់ទុកថាចេតនារបស់ក្រសួងការបរទេសនិងពាណិជ្ជកម្មនៃប្រទេសអូស្ត្រាលីតាមរយៈគម្រោងអាសេសគឺជាកលានុវត្តភាពថ្មីមួយទៀតក្នុងការបើកទំព័រជួយដល់វិស័យពិការភាពបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានអនុវត្តដោយជោគជ័យនៃផែនការវិស័យជាតិស្តីពីពិការភាពឆ្នាំ2014-2018ទៅកន្លងទៅនេះជំនឿជំនឿយ៉ាងមុតមាំថាតាមរយៈកម្មវិធីអាសេសនឹងធ្វើដំណើរការបានល្អក្នុងការផ្តល់ថវិកាដល់ដៃគូប្រកបដោយនិរន្តរភាពសម្រាប់សេវាកម្មនីមួយៗនិងមានតម្លាភាពជាមួយគ្នានេះខ្ញុំក៏សង្ឃឹមថាតាមរយៈការអនុវត្តនៅកម្មវិធីអភិបាលកិច្ចនិងការអនុវត្តកម្មវិធីដើម្បីឲ្យស្របតាមកម្ដៅទម្រង់នៃការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈ PFM នៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៃកម្ពុជានិងមានការចូលរួមកាន់តែច្រើនឡើងជាមុនក្នុងការគិតគូរបំរុងទុកនៅថវិការដ្ឋសម្រាប់វិស័យពិការភាពនៅកម្ពុជានាពេលខាងមុខនេះដោយលោកស្រីសារ៉ាបានលើកឡើងហើយថាគម្រោងនេះនឹងដាក់សម្ពោធជាផ្លូវការនៅក្នុងខែ3ឆ្នាំ2019ខាងមុខនេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់អេដាមបណ្ឌិតស្ទីចាអពន់រីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរាជរដ្ឋាភិបាលកម្ពុជានឹងចូលរួមវិភាគវិធានមិនមែនជាសាច់ប្រាក់ក
្នុងអំឡុងពេលនៃការអនុវត្តកម្មវិធីនេះតាមរយៈលទ្ធភាពនៃការបដិញ្ញាចិត្តរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងកិច្ចការនារីក្រសួងសង្គមសុខាភិបាលអតីតយុវជននិងវិវេកនតិសម្បទាក្រុមប្រឹក្សាសកម្មភាពជនពិការក៏ដូចជាអាជ្ញាធរថ្នាក់រាជធានីខេត្តដែលពាក់ព័ន្ធក្រសួងស្ថាប័ននិងអង្គការស្ថាប័នផ្សេងៗទៀតដែលទទួលថវិកាពីរាជរដ្ឋាភិបាលទៅតាមការចាំបាច់